នៅពីលើបាត់ហើយដាក់ម្លេះតិចល្អមិញហែងបើលេចបាំងតកងឡានចូលមេជួយពីក្រោយទៀតដាក់មួយទឹកយ៉ាងមកទៅហ៎អូបើពួកកើតខ្ញុំបើពួកកើតទេបើមិនក៏បានទេមើលទេមើលអត់បានទេយំចោលខ្យល់បែកកញ្ចក់ហ្មងតានេះតបែកកញ្ចក់ហ៎បើទ្វារទៅយើងបន្ថយល្បឿនទៅមិនសល់90ទៅមានអី70 80 90បានបន្ថយល្បឿនមកសបកសិនទៅយំយំបន្ថយប្រហែល10នាទីទៅណាយើងស្អប់ចិត្តមកបន្ថយប្រហែល10នាទីទៅអាចតម្លាក់កញ្ចក់បានទាំងអស់មកប្រើសិនហ្នឹងអត់ទេយំស្អប់មកហ៎ហ៎ណាយើងបន្ថយល្បឿននេះសិនទៅយំបន្ថយមកសល់80 70 80មកផ្លូវកណ្ដាលនេះមកបន្ថយវាទៅវាអត់ចុះចុះមែនតែតិចបាត់